អនុញ្ញាតគោរពជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីគោរពជាទីមេត្រីថ្ងៃនេះនាងខ្ញុំនឹងលើកយកព័ត៌មានថ្មីកំសាន្តមួយចាមកជំរាបជូនពុកម៉ែបងប្អូនទស្សនាសន្តាប់មុននឹងចូលអត្ថបទព័ត៌មាននេះដែរក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel របស់នាងខ្ញុំផ្ទាល់ផងដែរជាការពិតណាស់ប្អូនស្រីម្នាក់លើកឡើងថាពេលមាននិយាយមកទឹកមាត់ប្រៃនិយាយអ្វីក៏គេចង់ស្ដាប់តែពេលយើងក្រវិញដើរកាត់មុខផ្ទះគេក៏គេចង់ជោកដានជើងចាញ់ដែរចាចំណងជើងនេះគឺហំតែម្ដងប្រិមិត្តចាក់ដោតណាស់បើនិយាយតាមករណី Facebook មួយដែលគាត់មានឈ្មោះថាលីស្រីពេជ្របានធ្វើការបង្ហោះសារកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2020បានរៀបរាប់ថាពេលមានពាក់កាឡៃគេថាពេជ្រពេលមានស្លូតគេថាគួរឲ្យស្រឡាញ់ពេលមានគេថាមើងម៉ាត់ចាពេលមានយើងកាចគេថាមើងម៉ាត់ពេលមានចេះជួយគេគេថាមហាចិត្តល្អពេលមានទៅណាគេចង់ស្ដាប់គេចង់ស្គាល់ពេលមានសម្បូរញាតពេលមានចូលចិត្តផឹកស៊ីគេថាមនុស្សចង់សប្បាយពេលមានធ្វើខ្លួនលើកចាធ្វើខ្លួនលើកគេគេថានឹងធ្វើខ្លួនហំកាលីបពេលមានពាក់ផ្លាទីនគេថាបងនឹងសាមញ្ញពេលមាននិយាយមកទឹកមាត់ប្រៃពេលចង់ស្ដាប់ចាពេលមានណែនាំគេគេត្រេកអរពេលមានទៅលេងឯណាគេទទួលដៃដប់ពេលអត់លុយពាក់ពេជ្រគេថាពាក់កាលៃពេលស្លូតគេថាខ្លាចគេពេលកាចគេស្អប់ពេលជួយគេគេថាអែបអបទៅណាគ្មានអ្នកចាត្រូវចាំឈ្មោះគេមិននិយាយចាគេមិនចាប់អារម្មណ៍ពេលចូលចិត្តផឹកស៊ីគេថាអត់កំណើតពេលដែលយើងអត់លុយគឺអញ្ចឹងមែនពុកម៉ែបងប្អូនចាពេលធ្វើខ្លួនថាប្រឹងអីប្រឹងម៉េះពេលអត់ធ្វើខ្លួនគេថាចូលចិត្តគេមិនចោះពេលអត់លុយចង់និយាយណែនាំគេគេច្រិញគេច្រិនពេលអត់លុយទៅលេងឯណាគេភ័យខ្លាចតែខ្ចីលុយគេម្ចាស់ករណី Facebook បានបង្ហោះសារបន្ថែមទៀតថាស្រមៃស្រមើរឿងស្មើតែមួយគ្រាន់តែខុសមានឬក៏អត់ចេញរឿងផ្សេងគ្នាតោះចេញរោគស៊ីបន្ថែមឈប់ក្រឈប់អត់លុយទៀតទៅប្រឹងរកចំណូលបន្ថែមប្រឹងរកស៊ីទាំងអស់គ្នាអត់លុយពិបាកណាស់លោកព្រះតោះរកស៊ីថែមលក់អនឡាញជាមួយគ្នាមីងបងប្អូនពូអ៊ំទាំងអស់ចានេះខ្ញុំក៏សូមអរគុណតារាប្រិមិត្តផងដែរចាអត្ថបទនេះក៏មានតែប៉ុណ្ណឹងដកស្រង់ចេញពី Facebook របស់ប្អូនស្រីម្នាក់ដែលគាត់រៀបរាប់ថាពេលមានលុយធ្វើអ្វីក៏សមតែពេលអត់លុយដើរចិត្តគេក៏គេមិនចង់មើលមែនពេលយើងអត់លុយទៅជួយគេគេថាអែបអបហើយប្រិមិត្តពុកម៉ែបងប្អូនប្អូនស្រីលើកឡើងគឺមិនខុសទេប្រិមិត្តចានេះខ្ញុំក៏សូមអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនផ្ទាល់ដែលចូលទស្សនាស្ដាប់ហើយក៏សូមឲ្យប្រិមិត្តពុកម៉ែបងប្អូនជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមផងដែរចាសូមអរគុណសូមជម្រាបលា